इदं खोपन भिक्खवे दुःखं अरियसच्चम् បុគ្គលអ្នកមានសទ្ធានឹងប្រកបដោយលក្ខណៈយ៉ាងណាខ្លះពីព្រោះសពថ្ងៃពាក្យសទ្ធានេះនរណាក៏ចេះនិយាយដែរថ្ងៃសិលយកផ្កាទៅបន់ព្រះអង្គដងការសទ្ធាទេឥឡូវមិនបាច់ទៅបូជាព្រះអង្គដងការទេទិញផ្កាមកបូជាព្រះអង្គសុំកតុយលេខសទ្ធាទេតើសទ្ធានឹងជាបុណ្យឬបាបអូមានសទ្ធាបាបផងមានសទ្ធាលោភទៀតសទ្ធាមិនដែលមានទោសទេសទ្ធាគឺជាសោបនៈធម៌សទ្ធាមិនដែលយល់ខុសទេសទ្ធាមិនដែលនាំសត្វលោកទៅអបាយភូមិទេសទ្ធាគឺជាសោបនៈធម៌កើតជាមួយតែចិត្ត3ពួកទេកើតជាមួយនឹងកុសលកើតជាមួយនឹងវិបាកកើតជាមួយនឹងកិរិយាអត់ដែលកើតជាមួយអកុសលមិនដែលកើតជាមួយនឹងមោហៈមិនដែលកើតជាមួយនឹងលោភៈមិនដែលកើតជាមួយនឹងទោសៈទេអញ្ចឹងសទ្ធាជាបាបទេសទ្ធាមានអាក្រក់ទេតួសទ្ធានឹងអត់ដែលខុសទេប៉ុន្តែវាអាចជាហេតុជាដើមចមនៃជំនឿខុសនឹងត្រូវផ្សេងផ្សេងទៀតពីព្រោះសទ្ធាគ្មានភ្នែកសទ្ធាអត់មានភ្នែកទេសទ្ធាគឺជាធម្មធាតុដែលរុញច្រាននៅចិត្តសន្តានរបស់យើងនឹងឲ្យក្រៀកចេញពីរណ្ដៅបាបរណ្ដៅអកុសលប៉ុន្តែដោយសារវាអត់មានចង្កូតវាអត់មានភ្នែកវាគ្រាន់តែរើភ្លុចចេញពីរណ្ដៅហ្នឹងទៅដូចឡានអញ្ចឹងខំលើរើភ្លុចចេញពីភក់ទៅធ្លាក់ជ្រោះក៏មានដែរប៉ុន្តែបានក្រៀកចេញអំពីរណ្ដៅសទ្ធានឹងដូចគ្នាអូសយើងចេញពីអកុសលប៉ុន្តែអាចចេញពីអកុសលរួចទៅវាធ្លាក់ទៅក្នុងស្អីមួយទៀតក៏មានដែរដូច្នេះទៅព្រះអង្គសម្ដែងអំពីបញ្ញាដែលដូចជាចង្កូតឬក៏ដូចជាត្រីវិស័យឬក៏ដូចជាពន្លឺភ្លើងឡានសម្រាប់តម្រង់ទិសដៅនៅពេលដែលវាចេញអំពីអកុសលនឹងហើយកុំឲ្យធ្លាក់ទៅក្នុងអកុសលដទៃទៀតបើប្រៀបជាមួយនឹងរថយន្តសទ្ធាដូចជាកម្លាំងម៉ាស៊ីនដែលទាញចេញអំពីរណ្ដៅភក់រីឯបញ្ញាប្រៀបបីដូចជាចង្កូតចឹងឯងឧទាហរណ៍វែងឆ្ងាយពេកពិបាកគិតឥឡូវសម្ដែងតាមធម៌ថាលក្ខណៈនៃបុគ្គលអ្នកមានសទ្ធាពិតប្រាកដនឹងមាន3ចំណុចទី1អ្នកមានសទ្ធានឹងតែងប្រាថ្នាជួបនៅសប្បុរសឬក៏មនុស្សល្អនឹងលក្ខណៈទី1លក្ខណៈទី1នេះសំដៅទៅដល់ការជ្រះថ្លាទុកចិត្តទៅលើអំពើរបស់អ្នកដទៃនោះដូចជាមានសទ្ធាជាមួយនឹងព្រះសម្មាសម្ពុទ្ធឬក៏ជាមួយនឹងព្រះសង្ឃដែលមានឥរិយាបថគួរជាទីជ្រះថ្លានិងដែលអាចគួរទុកចិត្តបានអាស្រ័យទៅលើការនិយាយស្ដីអ្លៃអាស្រ័យទៅលើការប្រព្រឹត្តគួរជាទីទុកចិត្តបានជ្រះថ្លាអង្គុយចិត្តនឹងលក្ខណៈទី1លក្ខណៈទី2របស់អ្នកមានសទ្ធាពិតប្រាកដនឹងគឺមានបំណងចង់តែស្ដាប់ព្រះធម៌ពេញចិត្តនឹងការស្ដាប់ធម៌ធម៌នឹងមិនមែនធម៌អសប្បុរសគឺសទ្ធម្មសៈជាធម៌របស់សប្បុរសពីព្រោះពាក្យថាធម៌នឹងអសប្បុរសក៏មានធម៌របស់គេដែរធម៌នឹងគឺជាមាគ៌ាគឺជាការប្រព្រឹត្តនិងការយល់ដឹងរបស់គេហើយដឹកនាំសត្វលោកទៅរកមិច្ឆាទិដ្ឋិនឹងឯងជាធម៌របស់អសប្បុរសតែលក្ខណៈនៃបុគ្គលអ្នកមានសទ្ធាតែងពេញចិត្តស្ដាប់នៅធម៌របស់សប្បុរសដែលដឹកនាំបង្ហាញអំពីការពិតហើយនឹងលក្ខណៈទី3ជាអ្នកលះបង់នៅសេចក្តីកំណាញ់សារឡើងវិញទី1លក្ខណៈបុគ្គលអ្នកមានសទ្ធាទី1ម៉េចចូលចិត្តចូលទៅអង្គុយចិត្តនឹងមនុស្សល្អឬក៏អ្នកមានសិលជាសប្បុរសទី2ពេញចិត្តនឹងការស្ដាប់នៅធម៌របស់សប្បុរសទី3ជាអ្នកលះបង់នៅមច្ឆរិយៈសេចក្តីកំណាញ់ជាលក្ខណៈសម្គាល់របស់បុគ្គលដែលមានសទ្ធាយើងបែរមើលពុទ្ធបរិស័ទយើងសពថ្ងៃមានចំណុច3នឹងច្រើនទេក្នុងប្រទេសយើងយើងមើលទិដ្ឋភាពសបោទេចំណុចហ្នឹងណាច្រើនឬក៏តិចថ្ងៃសិលទៅរកពពុទ្ធនិងទៅរកអ្នកតាណាច្រើនជាង ហ្នឹងហ្នឹងវាច្រើនហ្នឹងមិនបាច់និយាយអាហ្នឹងលក្ខណៈទី1របស់អ្នកមានសទ្ធាមិនចូលចិត្តចូលទៅរកអ្នកតាអញ្ចឹងហ៎ចូលចិត្តទៅរកគ្រូទាយអញ្ចឹងហ៎ទី1ចូលចិត្តទៅរកគ្រូស្រោចទឹកអញ្ចឹងហ៎ទី1លក្ខណៈរបស់អ្នកមានសទ្ធាទី1មិនចឹងបានអាត្មាប្រកាសថាឈប់ទេសនាមួយយាយៗហ្នឹងសួរមិនឆ្លើយនឹងទី1ជាទី2ហើយអ្នកស្មូតអត់ឮឆ្លើយសិតតែឲ្យកើតបញ្ញាទីនេះហងសូត្រមិញកំហុសរបស់ពុទ្ធបរិស័ទយើងស្ដាប់ធម៌ភាគច្រើនមិនមែនឲ្យយល់ដឹងពេលស្ដាប់នឹងទេគ្រាន់តែស្ដាប់យកអបនិស្ស័យចាំជាតិក្រោយមែនទេភាគច្រើនចឹងមែនទេតាមពិតឧទាហរណ៍តែញាតិញោមឈឺញាតិញោមទៅជួបពេទ្យពេទ្យឲ្យថ្នាំយើងថាចាំជាតិក្រោយចាំលេបថ្នាំឥឡូវនេះថាចង់ជាអត់ថាចង់មិនចង់ជាជាតិក្រោយកិលេសបច្ចុប្បន្នការយល់ដឹងបច្ចុប្បន្នរឿងដែលចង់បានជាតិក្រោយនឹងហើយជាឱកាសដែលគេបោកខ្មែរយើងឡើងសន្លប់អស់ហើយចូលប៉ុណ្ណេះបានឋានសួគ៌ចូលប៉ុណ្ណោះបានឡើងប្អិនអានឹងមិនសើអាជាតិក្រោយដូចកន្លែងយកឈ្មោះសម្ដេចជួនណាយកទៅប្រើ$30,000បានតំណែងទី6នៅឋានប្អិននឹងដឹងតែមកតំណែងចុះអាតំណែងទី5នឹងប្រមាណហើយតំណែងទី1មិនដឹងប្រមាណសែនណាអ្នកស្មូតស្ដាប់ធម៌ឥឡូវចង់បានបញ្ញាពេលណាឥឡូវហ្នឹងឯងប៉ុន្តែមើលមុខញាតិញោមដូចអដេញជំងឺលេបថ្នាំ100ឆ្នាំហើយវាមិនជាសោះអញ្ចឹងគ្រូច្រើនជំងឺរឹតញាតិញោមមើលទៅណាស្មូតមុនមិញអីណាឲ្យដូចគេច្រោះអល់ផ្លូវប្រាប់ដូចផ្ងារបស់ផ្កាប់មកអំពីដំណើរចូលមកកាន់ពពុទ្ធរបស់យើងរាល់ថ្ងៃនេះវាអត់តាមដំណើរកាលសម័យព្រះអង្គអ្នកចូលមកកាន់ពពុទ្ធកាលសម័យព្រះអង្គគឺចូលមកដោយមិនដឹងខ្យល់ភាគច្រើនមិនដែលចូលថាមកធ្វើសង្ឃទានអញ្ចឹងផងទៅដោយអត់ដឹងហ្មងជួបពពុទ្ធនឹងអត់ដឹងអីទេប៉ុន្តែដល់ពេលបានស្ដាប់ហើយដល់ទៅយល់ទៅវាភ្លឺទៅទៅបន្លឺពាក្យថាអូច្បាស់ដូចផ្ងារបស់ដែលផ្កាប់ហើយវាញាតិញោមឥឡូវហ្នឹងផ្ងាប់ផ្ងាប់កាប់ផ្ងាប់កាប់ផ្ងាប់កាប់ទៅមិនទៅទៅមិនទៅវាអត់ច្បាស់ធ្វើអត់ច្បាស់រហូតមកដល់បច្ចុប្បន្ននេះណាជនជាតិឥណ្ឌានៅតែធ្វើអីច្បាស់ដូចបណ្ឌិតអាមេរិកាបណ្ឌិតអាមេរិកាគាត់ជាពូជចន្ទាលទេប៉ុន្តែត្រូវត្រកូលព្រាមគ្រូដែលជាវណ្ណៈព្រាមហ្នឹងលាក់ប្រវត្តិឲ្យរៀនពួកគេមិនឲ្យរៀនជាមួយទេរួចទៅឃើញតែឆ្លាតក៏បញ្ជូនទៅឲ្យរៀននៅអាមេរិកត្រឡប់មកវិញគាត់ចង់ជួយប្រទេសជាតិគាត់ឲ្យកែប្រែទម្លាប់មើលងាយគ្នាហ្នឹងគាត់យកធម៌ពុទ្ធជាគោលហើយធម៌ព្រះសម្មាសម្ពុទ្ធនឹងស្ទើរតែវាបាត់សមោលពីឥណ្ឌាគាត់ធ្វើវិធីបដូរសាសនាលើកទី1មនុស្សចូលរួមបដូរជាមួយគាត់រាប់សែននាក់មុននឹងគាត់ប្រកាសរឿងដូរសាសនាហ្នឹងឥណ្ឌាគោរពទេវៈច្រើននៅពេលដែលគេដូរច្បាស់លាស់ដូចមនុស្សលេងប្រពន្ធចាស់ហើយយកប្រពន្ធមួយទៀតចឹងឥឡូវអាត្មាសួរមួយទៀតបុរសម្នាក់មានប្រពន្ធហើយចង់យកប្រពន្ធមួយទៀតបើសិនបើមិនតន់លេងប្រពន្ធចាស់ដាច់ទេទៅយកអាប្រពន្ធថ្មីណាសុកទេអាចមានទឹកអាស៊ីតអាត្មាស្ដាប់គេសម្ភាសអ្នកដែលដូរសាសនាទាំងអស់ដែលពីមុនធ្លាប់ជឿព្រះម៉ែនេះព្រះម៉ែនោះអីសពគ្រប់ដល់ពេលគាត់ដូរហើយដល់នៅបរតនត្រ័យជាទីពឹងគាត់រើអាទេវៈហ្នឹងបោះចោលក្នុងទឹកអស់ហើយគាត់និយាយថានៅពេលដែលបានដើរតាមគន្លងព្រះសម្មាសម្ពុទ្ធដូចគ្នានឹងគាត់ដកថ្ម100គីឡូចេញពីលើក្បាលចឹងមានន័យថាអត់មានអង្គទេវៈណាមកសង្កត់ក្បាលគាត់ទៀតទេគឺគាត់មានសេរីភាពក្នុងការសម្រេចចិត្តខ្លួនឯងដើម្បីធ្វើនៅអ្វីដែលគាត់ចង់ធ្វើអ្វីដែលល្អដោយកាយដោយវាចាដោយចិត្តខ្លួនឯងច្បាស់លាស់ច្បាស់លាស់ចឹងមកក៏លេចមកមើលយើងឥឡូវនេះវិញអ្នកដែលកុហកព្រះជាងគេគឺយាយហ្នឹងមកកុហកហើយកុហកថ្ងៃណាមិនកុហកកុហកថ្ងៃសិលកុហកថាម៉េចណដ្ឋិមេសរណងអញ្ញងវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំបកណាមិនមានទេពុទ្ធោមេសរណងវរាំងមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដល់ភាសារបស់ខ្ញុំបកណាអេទេនសច្ចវច្ចេអ្នកហោតមេជាយមង្គលងសូមសេរីសួស្តីជាយមង្គលចូលមានដល់ខ្ញុំបករណាដោយការពោលនៅពាក្យសច្ចៈនេះសន្យាមុខព្រះសច្ចៈសច្ចៈថា វត្ថុដតីពាក្យថាវត្ថុដតីនឹងអ្នកតាក៏ដោយប្រអិនក៏ដោយប្រព្រំក៏ដោយស្អីក៏ដោយអត់យកមកជាសរណៈជាទីពឹងទៀតទេមានតែពពុទ្ធមួយគត់សន្យាអញ្ចឹងហើយសន្យារាល់ថ្ងៃសិលនឹងយ៉ាងហោចហើយបាននមស្ការរាល់ថ្ងៃទៀតក៏ហក់រាល់ថ្ងៃមកយាយៗហ្នឹងក៏ហក់ព្រះជាងគេហើយជាចង់ដល់និព្វាននងនិព្វានចុះមកមុខចឹងមកក៏ហក់ព្រះតែរហូតហ្នឹងហើយច្បាស់ដូចអាត្មាចិត្តតែឧទាហរណ៍ប្រៀបធៀបចឹងដូចប្តីហើយនឹងប្រពន្ធចឹងមុនចេញទៅប្រពន្ធបងឯងកុំចិត្តតែមេនេះឯណោះថាកុំព្រួយពៅព្រលឹងបងស្មោះតែអូនមួយប៉ុន្តែចេញផុតទៅលបងមិនតាន់ទេសញ្ញោពុបទៅបាត់អាហ្នឹងគេថាប្តីស្មោះទេស្មោះទេអាហ្នឹងស្មោះមួយក្មេងអញ្ចឹងហើយបានជាពុទ្ធជនយើងហ្នឹងព្រះអង្គអត់ហៅថាកូនទេពីព្រោះវាមានមុខមានក្រោយអត់ច្បាស់ការងារស្អីក៏ដោយកាលណាធ្វើមិនច្បាស់លទ្ធផលគឺអត់ច្បាស់ការងារដែលគ្មានជំនាញច្បាស់គ្មានទំនុកចិត្តច្បាស់អញ្ចឹងសទ្ធានឹងប្រែមួយយ៉ាងទៀតហៅថា confident confident ការទុកចិត្តការមានទំនុកចិត្តថាកម្មពិតជាមានផលពិតជាមានព្រះពុទ្ធសម្ដែងនឹងពិតជាមានពិតប្រាកដការទុកចិត្តទៅលើហេតុនិងផលយ៉ាងនេះធ្វើឲ្យយើងធ្វើដំណើរដោយទុកចិត្តពីព្រោះដំណើរដែលយើងដើរវាមានផ្លូវបែកច្រើនណាស់ងាយវង្វេងបំផុតងាយនឹងគេបញ្ឆោតបំផុតចំពោះអ្នកដែលស្គាល់ផ្លូវមិនច្បាស់ផ្លូវទៅផ្ទះយើងឬក៏ផ្លូវណាមួយដែលយើងត្រូវទៅមិនមែនមានតែផ្លូវមួយវាមានផ្លូវបែកទៅនេះផ្លូវបែកទៅនោះផ្លូវបែកទៅនោះប៉ុន្តែច្រឡំផ្លូវសម្រាប់តែអ្នកដឹងផ្លូវមិនច្បាស់ចុះបើអ្នកស្គាល់ច្បាស់ច្រឡំទេអត់ទេស្គាល់ផ្លូវច្បាស់ទោះបីមានអ្នកមកបន្លំយើងទេផ្លូវទៅណាឡំទៅនោះទេ100អ្នកទៀតមកប្រាប់ក៏យើងអត់ទៅដែរពីព្រោះស្គាល់ច្បាស់ចុះបើស្គាល់អត់ច្បាស់ងាយវង្វេងទេធម៌មិនបាច់ស្ដាប់អីច្រើនទេញាតិញោមអាត្មាវាហត់ណាស់រាល់ថ្ងៃសំដែងជួនកាលធម្មកថានិយាយទៅដល់មហាប្រធានបាត់និយាយទៅដល់កពីជ្រៅជ្រៅបាត់ប៉ុន្តែមកមើលយាយៗស្ដាប់ធម៌ឯងគ្រាន់តែផ្លូវចាប់ដើមរួមឃើញបងនៅតែបន់អ្នកតាដែរនៅតែដើរទៅច្រឡំចូលផ្លូវខ្មោចដដែលដើរទៅច្រឡំចូលផ្លូវអ្នកតាដដែលឃើញទេអញ្ចឹងបានជានៅក្នុងអរិយមគ្គអង្គ8ព្រះអង្គត្រូវដាក់សម្មាទិដ្ឋិនឹងខាងដើមគេមុននឹងចេញដំណើរត្រូវដឹងថាទិសដៅដែលយើងត្រូវទៅសិនបើកាលណាវង្វេងទិសដៅហើយទៅកាន់តែឆ្ងាយកាន់តែពិបាកដូចសពថ្ងៃអ្វីល្អល្អយើងមិនរក្សាទេប៉ុន្តែពិធីអត់បានការដូចក្រុងពលីក្រុងស្អីនេះសុំទឹកសុំដីគេយកដីចិត្តអស់នៅតែសុំទៀតសុំពីនរណាស្ដេចស្វាឯណាក្រុងពាលីនឹងនៅឯណាក្រុងពលីអាត្មាសិក្សាប្រវត្តិទៅអត់មានអីច្រើននឹងប្រវត្តិពីបុរាណកាលមកមែនទែនប៉ុន្តែឥឡូវអាចារ្យនឹងបន្ថែមបន្ថយនឹងស្អីមើលមិនយល់អីជឿអីជឿយ៉ាងនេះហេអាត្មាថាបើក្រុងពលីទីហោដូចបឹងកក់អីគេយកដីអស់បើទៅដល់ធ្វើក្រុងពលីកន្លែងហ្នឹងយកដីមកវិញបានអាត្មាចេះគ្រប់គ្រងអាត្មាទៅធ្វើគ្រូក្រុងពលីដល់ក្រុងពលីឲ្យដីប្រជាជនអស់ក្រុងពលីយូរយូរគេយកដីចិត្តអស់អត់មើលស្ដេចពលីហ្នឹងងាប់បាត់តាំងពីអង្កលនោះយើងត្រូវដឹងថានិយាយហេតុផលវាជាហេតុផលពិតផងវាជាគំនិត logic ផងសូម្បីស្ដេចផែនដីមិនបាច់ថាស្ដេចដតីឯងហើយក្រុងពលីស្ដេចក្រុងពលីនេះវាមិនមែនជនជាតិខ្មែរទៀតស្ដេចស្វានៅឯណានោះឥឡូវសូម្បីតែស្ដេចខ្មែរដូចប្របាទសីហនុចឹងតែសោយទីបង្កត់មានវេណាឲ្យសោយរាជទៀតទេប្រជាជនរងទុកទៅសុំពីសម្ដេចសីហនុលែងបានហើយមិនបាច់គិតឆ្ងាយពេកនិយាយឥឡូវនេះយើងកាត់តន់បើព្រះអង្គអស់ជីវិតហើយទៅសុំបានទៀតទេសុំបានទៀតទេហើយចាក់ស្ដេចក្រុងពលីនោះវាប្រហែលកោតឆ្នាំហើយហើយវាមិនមែនកើតនៅស្រុកខ្មែរយើងទៀតវារឿងបុរាណកាលនៅឥណ្ឌានោះហើយយើងជឿទៅមកសុំនៅនេះសុំយូរយូរគេយកអត្រៈតោមកឈូសដីយកអស់អត់អត់មានកន្លែងនៅហើយចេះតែសុំហើយបញ្យល់មិនក៏មិនយល់ដែរហើយថាមានសទ្ធាមិនប៉ុន្តែសារអ្នកនិយាយពីសទ្ធានឹងអ្នកចូលច្រើនបានច្រើនអ្នកចូលតិចបានតិចអញ្ចឹងទៅលប់សទ្ធាអស់លីងនឹងចប់ហើយតែអាត្មានិយាយទៀតស្ដីឲ្យងើបមុខមលួចដល់យ៉ាងបានហើយណាចម្រើនពរញាតិញោមនៅអូវស៊ីហ្នឹងហើយបុណ្យសង្ឃទានអីអាត្មាទេសញឹកហ្នឹងប៉ុន្តែថ្ងៃនេះនិយាយរឿងអ្នកមានសទ្ធាបន្តិចចាហើយផ្ដាំអញ្ចឹងថាឲ្យតែសុំក្រុងពលីឲ្យតែច្រើនទៅកុំគិតការពារអ្វីអ្វីរបស់យើងមរតកវប្បធម៌កុំការពារសុំតែក្រុងពលីបន្តិចអស់ដីនៅ ចឹងសូមអនុមោទនាស្រីទាំងឡាយអើយកុំភ្លេចឡើយផ្លូវល្អគឺធម៌ព្រះពុទ្ធប្រសើរផុត